ជំរាបសួរបងប្អូនណប់ទាំងអស់ជាទីមេត្រីនេះឆាផ្កាកញ្ឆាយសណ្ដែកបណ្ដុះជាមួយលាយលក្ខខ្ទឹមមកគុំពីរហ្នឹងបងប្អូននេះមកហូបដូចបងប្អូនឃើញក្នុងវីដេអូនេះស្រាប់ចានឹងគ្រឿងទេសគ្រឿងផ្សំចាហើយហើនបងប្អូននេះផ្ទះចង្ក្រានបាយនេះបងប្អូនមើលមិនតាន់ធ្វើហើយទេបងប្អូនហ្នឹងមានអីបងប្អូនមានដំណឹងចាអរគុណច្រើនចាសូមជម្រាបលាចាឥឡូវឲ្យជួបគ្នាតិចទៀតឆ្អិនណាបងប្អូនឆ្អិនហើយចាឆាសណ្ដែកបណ្ដុះចាអូហ្នឹងបងប្អូនហើយបងប្អូនចានឹងអរគុណច្រើនចាសូមជម្រាបលាចា